សួស្តីបងប្អូនប្រិយមិត្តមកញូនាងខ្ញុំប៊ីម៉ាសូមស្វាគមន៍មកកាន់ព័ត៌មានសិល្បៈគៀកថ្ងៃសម្រាប់កូនអ្នកនាងទេពបុព្រឹករៀបចំពិធីប្រកាសភេទកូនក្នុងផ្ទៃនៅថ្ងៃទី27ខែមករានេះចង់ដឹងកាន់តែច្បាស់សូមទៅទស្សនាជាមួយ Morenews ដូចតទៅតារាចម្រៀងទេពបុព្រឹកត្រៀមរៀបចំពិធីជប់លៀងទ្រង់ទ្រាយធំមួយជាមួយអ្នកជិតដិតនិងក្រុមអ្នកគាំទ្រពិធីនេះត្រូវបានធ្វើឡើងដើម្បីប្រកាសអំពីភេទរបស់កូនក្នុងផ្ទៃរបស់នាងដែលជាដំណក់ឈាមរួមគ្នាជាមួយតារាចម្រៀងរ៉េបល្បីឈ្មោះលោក G David នោះកម្មវិធីនេះនឹងធ្វើឡើងនៅថ្ងៃទី27ខែមករានេះនៅលើ Sky Bar មួយកន្លែងនាផ្លូវព្រះនរោត្តមចាប់ពីម៉ោង 4 រសៀលដល់ម៉ោង 10 យប់គេចាប់បានថាការទទួលយកកំណើតកូននៅក្នុងផ្ទៃរបស់តារាចម្រៀងទេពបុព្រឹកក៏រងការរិះគន់ពីបណ្ដាអ្នកលេងបណ្ដាញសង្គមមួយចំនួនព្រោះតែនាងមិនធ្លាប់បានឆ្លងកាត់ការរៀបការទោះជាយ៉ាងណាអ្នកគាំទ្រនាងច្រើនលើសលប់បានថ្លែងការសាទរខ្លាំងដែលនាងអាចសម្រេចនូវក្តីសុបិនដ៏ធំមួយនេះខណៈដែលមុននេះអ្នកជិតស្និទ្ធនឹងនាងក៏បានទម្លាយដែរថានាងចង់ពពោះជាច្រើនឆ្នាំកន្លងមកហើយពលគឺចាប់តាំងពីអំឡុងនៃការរីករាលដាលនៃជំងឺ Covid-19 មកម្លេះប៉ុន្តែមិនទទួលបានជោគជ័យកម្មវិធីទាយនឹងប្រកាសភេទកូនក្នុងផ្ទៃនេះគឺជាកម្មវិធីដែលមិនធ្លាប់មានឡើងនៅក្នុងប្រទេសកម្ពុជាហើយនាងក៏ទទួលបានការឧបត្ថម្ភពីក្រុមហ៊ុនភេសជ្ជៈមួយផងដែរដែលគ្រាន់តែការរៀបចំពិធីជប់លៀងនេះនាងបានប្រកាសនៅលើបណ្ដាញសង្គមដែរថាដើមឡើយនាងត្រឹមចង់ជួបជុំជប់លៀងប្រកាសភេទកូនក្នុងផ្ទៃជាមួយនឹងសាច់ញាតិមិត្តជិតដិតខ្លះៗប៉ុណ្ណោះប៉ុន្តែដោយការសំណូមពរកម្មវិធីនេះនឹងធ្វើឡើងទ្រង់ទ្រាយធំបន្តិចដោយនាងនឹងអញ្ជើញសិល្បករនិងក្រុមអ្នកគាំទ្រមួយចំនួនចូលរួមកម្មវិធីនេះផងដែរនៅតែមិនទាន់ដឹងអំពីភេទកូននៅក្នុងផ្ទៃខណៈដែលកម្មវិធីក៏បានស្នើឲ្យអ្នកចូលរួមអាចស្លៀកសម្លៀកបំពាក់ពណ៌ខៀវប្រសិនបើពួកគេទាយថាកូនក្នុងផ្ទៃគឺជាកូនប្រុសហើយភ្ញៀវដែលទាយថាកូនស្រីអាចស្លៀកសម្លៀកបំពាក់ពណ៌ក្រហមបានគេដឹងដែរថានឹងមានព្រឹត្តិការណ៍ថ្មីប្លែកសម្រាប់ពួកគេក្នុងឱកាសប្រកាសភេទកូននៅក្នុងផ្ទៃនេះខណៈពេលនេះនាងបានពពោះដែលជាដំណក់ឈាមរួមគ្នាជាមួយនឹង G David រយៈពេល8ខែកន្លងមកហើយគួរបញ្ជាក់ផងដែរថាតារាចម្រៀង G David និងទេពបុព្រឹកបានប្រកាសអំពីចំណងស្នេហារួមគ្នាអស់រយៈពេល7ឆ្នាំកន្លងមកហើយពួកគេកាន់តែបង្កើនប្រជាប្រិយភាពខ្លាំងក្រោយពីចាកចេញត្រនំហងមាសធ្វើជាតារាចម្រៀងឯករាជ្យនោះក្រៅពីភាពផ្អែមល្ហែមពួកគេក៏ត្រូវបានគេចាត់ទុកថាជាតារាចម្រៀងដែលអាចរកចំណូលបានខ្ពស់និងបង្ហាញភាពហ៊ឺហាខ្លាំងជាងសិល្បកររួមចំនួនផងដែរ